រដ្ឋលេខាធិការក្រសួងមហាផ្ទៃបានដឹងថាក្នុងឆ្នាំ2019ពលរដ្ឋខ្មែរជាង14000នាក់ត្រូវបានបញ្ជូនពីប្រទេសថៃក្រោមហេតុផលថារស់នៅខុសច្បាប់អ្នកធ្វើការលើវិស័យការងារបង្រាងការប្រួយបរំថាការធ្វើការខុសច្បាប់របស់ពលរដ្ឋខ្មែរនៅក្នុងប្រទេសថៃនៅក្នុងតែជាបញ្ហាសម្រាប់កម្ពុជាគណៈពួកគេមានការងារធ្វើនៅក្នុងប្រទេសហើយប្រាក់ឈ្នួលទៀតនៅក្នុងប្រទេសកម្ពុជារដ្ឋលេខាធិការក្រសួងមហាផ្ទៃ និងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សលោកស្រីជូប៊ិនអេងបានថ្លែងប្រាក់ VOA កាលពីថ្ងៃប្រហោះថាអាញាធរថៃបានបញ្ជូនពលករខ្មែរមកកម្ពុជាវិញក្នុងឆ្នាំ2019ច្រើន14,000នាក់លោកស្រីបញ្ជាក់ថាពួកគេត្រូវបានចាត់ទុកថារស់នៅខុសច្បាប់ដោយអាញាធរថៃបើទោះមួយចំនួនមានលិខិតឆ្លងដែនក៏ដោយ ពលរដ្ឋមួយចំនួនមានប៉ াস ផอร์ตប៉ុន្តែໄຂគេដាក់នៅក្នុងអត្តសញ្ញាណប័ណ្ណទៅជូនមកឲ្យយើងហ្នឹងណាថាជាបរិទ្ធអឺអត់ជាពលរកខុសច្បាប់នៅពេលថាខុសច្បាប់មកគេហ្នឹងមានន័យថាម៉េចមានន័យថាមានប៉ াস ផอร์ตដែរជូនកាលតែលិខិតសព្វលក្ខជាតិឬមួយក៏មានតែខ្លះគាត់មានតែប័ណ្ណចូលឬមួយក៏ស្អីអញ្ចឹងលោកស្រីបានបន្ថែមថា ប៉ no to to Bellum, ុន្តែដល់ពេលចូលក្នុងបញ្ជីរបស់គាត់គឺគាត់ត្រូវដាក់ថាជាពលរដ្ឋក្រៅច្បាប់បន្ទាប់មកគាត់ដឹកមកហ្នឹងវាស្រော့ច្បាប់របស់គាត់អញ្ចឹងមានពេលខ្លះអាពលរដ្ឋដែលឲ្យមកពីសមាគមអនុញ្ញាតធូលខាងក្រៅប្រទេសហ្នឹងជាពិសេសប្រទេសថៃហ្នឹងចឹងតែយល់ជាការមិនបានប៉ុន្តែពួកយើងគឺត្រូវតែទទួលពលរដ្ឋខ្លួនឯង VOA มันអាចសុំការអធិប្បាយពីស្ថានទូតថៃប្រចាំនៅកម្ពុជាបាននៅឡើយទេនៅថ្ងៃសប្តាហ៍នេះ ដោយសារបញ្ហាជំងឺកូវីដ -19 ពលករខ្មែរជាង900,000នាក់បានសម្រ وق មកប្រទេសកម្ពុជាដោយសារថៃបដិប្រទេសហើយពួកគេមួយចំនួនបាត់បង់ការងារនៅប្រទេសថៃនិងខ្លះមកលែងសុខកំណត់ហើយក៏មិនអាចត្រឡប់ទៅវិញបានអ្នកខ្លះក៏បានព្យាយាមឆ្លងដែនខុសច្បាប់ក្នុងពេលនេះហើយត្រូវបានសមាជិកកម្ពុជាហាមឃាត់ជាបន្តបន្ទាប់អ្នកដែល veulent ត្រឡប់ពីប្រទេសថៃកំពុងប្រឈមអត់ការងារធ្វើ និងក្រសួងប្រជុំជំពះបំណុលគេក្នុងពិធីផ្សព្វផ្សាយរបាយការណ៍ជាតិស្ដីពីការងារប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សឆ្នាំ2019និងដាក់ទិសដៅការងារឆ្នាំ2020កាលពីថ្ងៃពុទ្ធលោកស្រីជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃក៏បានលើកឡើងថាក្នុងឆ្នាំ2019តាមរយៈក្រសួងកិច្ចការបរទេសកម្ពុជារដ្ឋភិបាលកម្ពុជាទទួលបានសាកសពពលរដ្ឋខ្មែរចំនួន55នាក់ពីក្រៅប្រទេស ដែលក្នុងនោះ35នាក់មកពីប្រទេសថៃ12នាក់ពីប្រទេសកូរ៉េខាងត្បូង1នាក់ពីជប៉ុននិង7នាក់ពីប្រទេសម៉ាឡេស៊ីរដ្ឋលេខាធិការក្រសួងហាផ្ទៃរូបនោះឲ្យដឹងទៀតថាអញ្ញាធិនឹងបន្តរៀបចំផែនការដោះស្រាយលទ្ធភាពនៃការជួញដូរមនុស្សអំឡុងពេលនិងក្រោយបញ្ចប់ជំងឺកូវីដរៀបចំផែនការអនុវត្តប្អែកលើយុទ្ធសាស្ត្ររួម ដែលបានកំណត់ក្នុងផ្នែកនការជាតិជាពិសេសការត្រឹមធួនឆ្លើយតបទៅនឹងបញ្ហាជួញដូរមនុស្សនៅក្នុងនៅក្នុងនឹងក្រ័យដំណាក់កាល Covid-19 លោកគ្រប់គ្រងកម្មវិធីការងារនៃអង្គការសង្ត្រាល់លោកខុនថារ៉ូលើកឡើងថារហូតមកដល់ពេលនេះមិនទាន់មានការចោះបញ្ជីត្រឹមត្រូវនៃប្រជាពលរដ្ឋខ្មែរដែលធ្វើការនៅប្រទេសថៃនោះទេលោកបន្តថាការវល់ត្រឡប់របស់ប្រជាពលរដ្ឋខ្មែរនឹងខ្លាចជាបន្ទុកដែររដ្ឋាភិបាលត្រូវដោះស្រាយ ជាពិសេសពលករខ្មែរជាង90000នាក់ដែលបានវល់ត្រឡប់ពីប្រទេសថៃហើយមិនអាចត្រឡប់ទៅវិញបានលោកក៏មានការរំពឹងថាប្រជាពលរដ្ឋខ្មែរបន្ថែមទៀតនឹងត្រូវរកការងារធ្វើនៅប្រទេសថៃក្រោយជំងឺ Covid បញ្ចប់ដោយសារកម្ពុជាមិនមានការងារសម្រាប់ពួកគេធ្វើហើយប្រាក់ឈ្នួលក៏ទាបបើប្រៀបធៀបនឹងប្រទេសថៃ អ្នកកតាមពលនៅក្នុងចំណាក់ត្រុកមានការណែនាំឲ្យកំពូលនៅក្នុងមូលកោដដែលគាត់ធ្វើការការអត់មានឯកសារស្របច្បាប់ដែលគាត់ធ្វើដំណើរឆ្លងកំដែនតាមច្បាប់របៀងហ្នឹងការណែនាំកាលពីដើមខែឧសភាអង្គការសិទ្ធិមនុស្សលីកាដូបានចេញផ្សាយរបាយការណ៍សិក្សាមួយដែលលើកឡើងថាការចម្ពាក់បំណុលមីក្រូអេរ៉ាញ់វត្ថុជំរុញឲ្យប្រជាពលរដ្ឋក្នុងភូមិមួយនៅក្នុងខេត្តបន្ទាយមានជ័យបង្ខំចិត្តធ្វើចំណាកស្រុកទៅប្រទេសថៃដើម្បីរកលុយសងបំណុលគេរបាយការណ៍បញ្ជាក់ថា បំណុលជាមូលហេតុចម្បងដែលនាំឲ្យគ្រួសាររបស់អ្នកទាំងនោះត្រូវធ្វើចំណាកស្រុកប្រជាពលរដ្ឋខ្មែរប្រមាណ1លាន2000000អ្នកកំពុងរស់នៅនិងធ្វើការនៅប្រទេសថៃហើយរដ្ឋាភិបាលកម្ពុជាបានប្រមាណថាពួកគេច្រើនគួរសមគឺជាពលករមិនស្របច្បាប់របាយការណ៍របស់អង្គការទេស៊ុនប្រវេសអន្តរជាតិ IOM ឆ្នាំ2019ឲ្យដឹងថាពលករខ្មែរម្នាក់បានផ្ញើប្រាក់ទៅស្រុកកំណើត1228ដុល្លារអាមេរិកក្នុងមួយឆ្នាំ ហើយប្រាក់ទាំងនេះប្រើប្រាស់ចំបងសម្រាប់ទំនុកបំរងគ្រួសារនៅប្រទេសកម្ពុជាឬក៏ដើម្បីប្រើប្រាស់ធ្វើឲ្យជីវភាពប្រសើរឡើងរាជការពីរដ្ឋនីភ្នំពេញខ្ញុំសុននារិន VOA